ំពើញោមបងអស់គ្នាមានសទ្ធាជ្រះថ្លាថ្ងៃនេះបានជើញមកធ្វើទានអក្សរសិលភាវនាជាថ្ងៃសិលថ្ងៃអបោសុទ្ធសិលថ្ងៃ8កើតខែកដិកឆ្នាំចសម្រាប់ពិសាពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2018ជាថ្ងៃដែលជាញោមពុទ្ធបរិស័ទបានធ្វើបុណ្យជាច្រើនបុណ្យជាហោហែបុណ្យសពបុណ្យតកិណានុប្រទានបុណ្យកឋិនទានរហូតដល់ថ្ងៃនេះក៏ជាបុណ្យដែរជាញោមពុទ្ធបរិស័ទទាំងអស់គឺថាយកសម្លេងតិចយកធម៌យកប្រសង់ជាទីពឹងហើយយកបុណ្យយកកសលយកកម្មផលជាទីពឹងរៀងរៀងខ្លួនដើម្បីបានសេចក្តីសុខដល់ញោមទាំងអស់គ្នាហើយថ្ងៃនេះសូមប្រកាសជូនញាតិញោមទាំងអស់គ្នាដែរថាញោមឧស្សរាបានអធិដ្ឋានបានសម្រេចចិត្តថានឹងរក្សាសីល8បានចឹងវត្តយើងនឹងមានញោមរក្សាសីល8នឹង3នាក់ញោមសាទភឹមក៏រក្សាយូរហើយបងញោមសូសាលៀបហើយបានញោមឧបរាមួយទៀតបងការរក្សាសីល8គឺជាការតាំងចិត្តបន្ថែមទៀតលើសពីសីល5ដើម្បីបានអានិសង្សតាមទៀតក្នុងរយៈពេលមួយយប់មួយថ្ងៃនេះតម្រូវឲ្យញោមអ្នករក្សាសីល8ហ្នឹងបដិញ្ញាចិត្តច្បាស់លាស់ថាជាឧបាសកឧបាសិកាកាលពីមុនមិនច្បាស់លាស់យ៉ាងណាយ៉ាងណាគ្រាន់តែធ្វើទានធ្វើសីលធម្មតាតែនៅយើងខ្លាយទៅជាឧបាសកឧបាសិកាចូលមកសុំសីល8ហើយហ្នឹងគឺថាជាបាសកបាលិកាច្បាស់លាស់ដាក់ខ្លួនថាចាសាសិលឲ្យជាប់លាប់ដាក់ខ្លួនថានៅចិត្តគុណប្រពុតគុណប្រធមគុណប្រសងនៅចិត្តវត្តហ្នឹងយល់មកយោមដឹងខ្លួនទីខ្លួនឯងយោមត្រូវសិក្សាវាសុំសិល8នឹងថែមទៀតនៅក្នុងសិទ្ធិគហិក៏ឲ្យធម៌ដែលថ្មផ្ញើទៅយោមតាម Messenger យោមខោមក៏ថ្មផ្ញើទៅដែរញោមញោមបាក់ Messenger មើលទៅញោមអាចមើលធွာហ្នឹងនៅទីណាក៏បានដែរព្រោះមានឱកាស4-10នាទីយើងបាក់មើលទៅយើងបានយល់ខ្លះខ្លះតាមទៀតព្រោះលើរឿងរក្សាសិលហ្នឹងយើងនៅមានការយល់ដឹងហ្នឹងមានកម្រិតញោមជាងការសួរញោមកដាកដាប៉ុន្តែញោមឆ្លើយទៅដោយពិបាកឆ្លើយនឹងសិលធម្មជាតិញោមសូមសួរញោមម្ដងទៀតដើម្បីឲ្យញោមគិតនិងពិចារណាថារក្សាសិលគឺរក្សាអីរក្សាសិល5រក្សាសិល8គឺរក្សាស្អីរក្សាចិត្តញោមឥឡូវញោមណាឆ្លើយមួយហើយញោមនៅធៀមសិនឲ្យញោមអ្នកមិនឆ្លើយញោមឆ្លើយឡើងយំអ្នកមិនឆ្លើយយំឆ្លើយពីខ្វះលេខមុនស្លាប់ម្ដងហើយរក្សាសិលគឺរក្សាស្អីឡើងយំគិតមើលយំរនឹកមើលរក្សាសិលគឺរក្សាចិត្តណាយំហ៎ឡើងយំណាចេះក្រៅពីនឹងទៀតរក្សាចិត្តដូចតែគ្នាយំហ៎រក្សាចិត្តតែម្យ៉ាងរក្ស
ាដល់ចិត្តវាចំណិតឃើញណាវាចាក់អំពើបាបវាចាក់អំពើបាបថាចិត្តក្នុងដើមបីឲ្យផុសផង់ល្អកុំឲ្យទៅគេអីមួយបើឡើយរកសារចិត្តតែម្យ៉ាងរកសារសិលណាញោមយើងធ្លាប់និយាយថាយើងរក្សាសិលណាញោមថ្ងៃនេះថ្ងៃសិលយើងមកវត្តយើងរក្សាសិលឥឡូវរក្សាសិលគឺរក្សាស្អីមិនខ្លាប់ហើយយើងគេស្ដាប់ផ្ដាំទៅហើយទៅបាត់ទៅមិនបានគិតខ្លួនឯងខ្ញុំចូលតែគិតខ្លួនឯងបានឃើញថាសម្រាប់សាលមុននោះព្រះអង្គមានពុទ្ធកាថានោះដែរតែគិតរក្សាវិជ្ជាបាត់ណាញោមហ៎ស្អីទៅវិជ្ជាបាត់វិជ្ជាបាត់នោះគឺដូចវិញ្ញាណមិនឲ្យយើងទៅចូល5ដូចមិនឲ្យកលាប់កាត់ដូចមិនឲ្យបាទអញ្ចឹងឲ្យយើងកាត់ឲ្យយើងគិតឲ្យយល់នៅពេលហ្នឹងបណ្ដាលយើងគិតហ្នឹងចាំគាត់យកទុកទួសំនួរខ្លួនឯងរសាសិលគឺរសាស្អីណាញោមយើងចាំសំនួរហ្នឹងឲ្យច្បាស់ហើយអាត្មាបញ្យល់យោមហើយយោមមិនចាំតាមពាក្យអាត្មាទេចាំសំនួរហ្នឹងឲ្យញោមបកស្រាយខ្លួនឯងអាយុខ្លះខ្លះយើងបកស្រាយខ្លួនឯងហ្នឹងបានចេះបានយល់រសាសិលយោមថារសាចិត្តណាញោមយោមថារសាសិក្ខាបទយោមថាហ្នឹងមិនខុសទេថាត្រូវប៉ុន្តែត្រូវវាមិនច្បាស់ណាញោមតែពេលសួរថាសិក្ខាបទស្អីយោមមិនដឹងហើយរសាចិត្តយ៉ាងម៉េចយោមមិនដឹងទៀតយោមពិចារណារសាសិលគឺរសាចិត្តអានេះថាបកស្រាយតាមយោមដែលមានប្រសាសន៍ឥឡូវរសាចិត្តយ៉ាងម៉េចមនុស្សយើងតូចធំចាស់ក្មេងប្រុសស្រីទាំងអស់ធំជាងគេលើចិត្តអញ្ចឹងបើយើងរសាចិត្តបានយើងរសាខ្លួនយើងបានអញ្ចឹងចាញោមចាចឹងចិត្តធំជាងគេអញ្ចឹងបើរសាចិត្តបានហើយរសាខ្លួនយើងក៏បានដែររសាមាត់យើងក៏បានដែរអត់រសាចិត្តបានចឹងយំចឹងចិត្តធំជាងគេប៉ុន្តែយើងសួរថាតើរសាចិត្តយ៉ាងម៉េចរសាយ៉ាងម៉េចចឹងណារសាតាមស្អីយកចិត្តយើងឲ្យដើរទៅតាមស្អីដើម្បីរសាចិត្តយើងបានអញ្ចឹងយកចិត្តយើងរសាទៅតាមសក្ខាបទអញ្ចឹងឥឡូវសក្ខាបទស្អីសក្ខាបទគឺស្អីសក្ខាបទ5ហ្នឹងបាណាអត្តនីមុសាកាមេនិងសូរាមេរយៈហ្នឹងចាំមិនទៅមិនឆ្លើយឡើងគណៈថាតិចតិចប្រគនម្ចាស់អត់លឺហើយអត់ស្ដាប់ឆ្លើយឈប់ទៅអត់ដឹងថាតើគណៈថាការស្លាប់សត្វនិងលួចត្រង់ឥឡូវយើងយកចិត្តហ្នឹងទៅរក្សាទៅតាមសក្ខាបទអញ្ចឹងណាចិត្តរបស់យើងរក្សាតាមសក្ខាបទរសាយ៉ាងម៉េចតាមសក្ខាបទណាសក្ខាបទមួយណាដែលរសាចិត្តសក្ខាបទមួយណាចាំសក្ខាបទទាំង5ហ្នឹងទាំង5ហ្នឹងមួយវាចាក់អំពើបាបមានវាធ្លាប់អំពើបាបកុំសម្លាប់កុំនិយាយខ្លីគឺទាំង5ហ្នឹង5ហ្នឹងឯងសក្ខាបទទាំង5សក្ខាបទទាំង8សក្ខាបទហ្នឹងមានចិត្តនៅក្នុងហ្នឹងដែរណាមិនមែនអត់ចិត្តទេប៉ុន្តែមិនមានតែចិត្តទេណាមានស្អីនៅក្នុងដៃមានចិត្តមានកាយវាចាចិត្តហ្នឹង3ហ្នឹងអាមានកាយមានវាចាចិត្តអញ្ចឹង3ហ្នឹងមិនមានតែចិត្តទេណាមានកាយផងមានវាចាផងប៉ុន្តែចិត្តហ្នឹងវាធំជាងគេ
កាលណាបើយើងរសាចិត្តបានដូចយោមានប្រសាមិញហ្នឹងគឺថាវាជាមាត់យើងហ្នឹងក៏វាទៅចាយរបស់យើងក៏វាទៅដែរពេលយើងរសាហ្នឹងគឺថាឲ្យយើងដឹងថាអូខណៈណាដែលយើងរសាចិត្តខណៈណាដែលយើងរសាកាយខណៈណាដែលយើងរសាវាចាឧទាហរណ៍ដូចជាបាណាតិបាតាវិរមណីសិក្ខាបទំសមាទិយាមិកិរិយាវាចាមិនធ្វើជីវិតសត្វឲ្យធ្លាក់ចុះកន្លងគឺមិនសម្លាប់សត្វនឹងរសាអីណាកាយរសាកាយមានន័យថាយើងកុំយកដៃរបស់យើងមិនយកខ្លួនរបស់យើងរាងកាយរបស់យើងទៅសម្លាប់សត្វនឹងរសាកាយអញ្ចឹងយល់រសាកាយព្រោះបើយើងយកមាត់យើងយកចិត្តរបស់យើងទៅសម្លាប់សត្វសត្វមិនអាចស្លាប់បានទេឧទាហរណ៍ថាអញស្អប់សត្វដឹងណាចិត្តចិត្តរបស់យើងស្អប់សត្វដឹងណាចង់ឲ្យសត្វនឹងស្លាប់សត្វនឹងមិនអាចស្លាប់បានទេគ្រាន់យើងគិតនោះអញ្ចឹងហើយមួយទៀតថាអេចិត្តរបស់យើងចង់ឲ្យសត្វនឹងស្លាប់ហើយស្អប់សត្វនឹងហើយឥឡូវយើងនិយាយមួយទៀតហែងងាប់ហែងងាប់ហែងងាប់អញ្ចឹងក៏សត្វនឹងវាមិនងាប់ដែរអឺអញ្ចឹងតោះឲ្យយើងយកទៅវាយសត្វហ្នឹងយកដៃរបស់យើងយកខ្លួនរបស់យើងទៅវាយសត្វហ្នឹងបាទសត្វហ្នឹងវាស្លាប់យើងគិតរួចហើយយើងនិយាយរួចហើយឬក៏យើងបាននិយាយប៉ុន្តែយើងយកបណ្ដុងទៅវាយសត្វហ្នឹងបាទស្លាប់អញ្ចឹងបានជាបាណាតិបាតាហ្នឹងគឺថាអប់រំកាយនិយមគឺជាសិក្ខាបទសម្រាប់អប់រំកាយកុំឲ្យសម្លាប់សត្វមុននឹងសម្លាប់សត្វយើងដឹងហើយវាចេញទៅតាមចិត្តទៅបើចិត្តយើងមិនសម្លាប់កាយយើងក៏វាមិនទៅដែរណាយល់ហើយចិត្តទៅតើចិត្តរបស់យើងចង់សម្លាប់សត្វដែរអត់វាទៅអញ្ចឹងយើងអប់រំចិត្តរបស់យើងដែរបើសិនតែជើងសត្វនឹងស្អប់សត្វអីយ៉ាងណាក៏ដោយបើចិត្តរបស់យើងគិតថាអូអញរសាសិល5អញរសាសិល8អញមិនសម្លាប់សត្វនេះចិត្តរបស់យើងនេះអូអញជាបាសក់អញជាបារិកាមិនសម្លាប់សត្វទេអញ្ចឹងចិត្តរបស់យើងហាមឃាត់កាយនេះមិនឲ្យទៅសម្លាប់បានអញ្ចឹងបាណាតិបាតាហ្នឹងនៅក្នុងអង្គហ្នឹងមានការអប់រំកាយផងអប់រំចិត្តផងអប់រំចិត្តផងដើម្បីកុំឲ្យទៅសម្លាប់សត្វទៅតាមអង្គនៃសិក្ខាបទហ្នឹងអង្គនៃសិក្ខាបទហ្នឹងប្រមាណយ៉ាងលោកាយកម្ម3វិជ័យកម្ម4មនុស្សសិក្ខាបទ1ហ្នឹងណាកាយកម្ម3បាណាតិបាតាវិរមណីហ្នឹងញោមហៅថាសិក្ខាបទអញ្ចឹងណាពីណាញោមអប់រំចិត្តរបស់ញោមអប់រំកាយរបស់ញោមអប់រំវិចាររបស់ញោមទៅតាមសិក្ខាបទហ្នឹងហើយញោមរក្សាសិលហ្នឹងគេហៅថារក្សាសិលហ្នឹងដែលយកកាយវិចារចិត្តរបស់ញោមទៅតាមសិក្ខាបទហ្នឹងគេហៅថារក្សាសិលអញ្ចឹងរក្សាសិលហ្នឹងគឺរក្សាសិក្ខាបទកាលណាបើញោមរក្សាសិក្ខាបទញោមរក្សាសិលបើញោមមិនរក្សាសិក្ខាបទហ្នឹងញោមមិនរក្សាសិលទេឥឡូវរក្សាសិលហ្នឹងគឺយកកាយយកវិចារយកចិត្តរបស់យើងទៅរក្សាទៅឲ្យដើរតាមសិក្ខាបទហ្នឹងឥឡូវសិក្ខាបទ1ហ្នឹងដែលយើងរក្សាបានត្រឹមត្រូវដោយសារតែយើងចេះអង្គនៃសិក្ខាបទ1ហ្នឹងមានអង្គរបស់វាចឹងយើងត្រូវមើលអង្គទៅរៀនអង្គហ្នឹងដូចអង្គបាណាតិបាតាវិរមណីសិក្ខាបទំសមាទិយាមិមានអង្គប្រមាណអង្គ3មានអង្គ5អញ្ចឹងមក5ឯងអង្គ5ទី1សត្វហ្នឹងមានជីវិតសត្វណាសត្វតូចសត្វធំសត្វស្អីក៏ដោយនឹងមានជីវិតមានន័យថាសត្វនឹងអត់ងាប់ទេសត្វនឹងមានជីវិតនឹងរស់អង្គទី2ដឹងថាសត្វនឹងមានជីវិតដឹងថាសត្វនឹងរស់
នៅក្នុងទី2អង្គទី3ចង់សម្លាប់សត្វហ្នឹងចិត្តមួយចង់សម្លាប់សត្វហ្នឹងសត្វហ្នឹងនៅរស់ដឹងថាសត្វហ្នឹងនៅរស់ចិត្តមួយទៀតចង់សម្លាប់សត្វហ្នឹងនៅអង្គទី3អង្គទី4ចង់សម្លាប់សត្វហ្នឹងហើយព្យាយាមសម្លាប់ហ្មងព្យាយាមតាំងរោបនួងរោបថៅរោស្អីស្អីទៅទៅໄວសត្វហ្នឹងនឹងព្យាយាមហ្នឹងយំព្យាយាមហ្នឹងមិនទាន់ចប់ទៀតព្យាយាមរួចហើយទៅសម្លាប់សត្វហ្នឹងមែនដែលសម្លាប់សត្វហ្នឹងស្លាប់មែនសត្វហ្នឹងស្លាប់ដោយសារយើងព្យាយាមបើញោមមើលទៅឃើញថាញោមបានធ្វើគ្រប់អង្គទាំង5ហ្នឹងគឺញោមដាច់សិលណាញោមដាច់សថាបត្តិហ្នឹងមានន័យថាញោមមិនរក្សាសិលទេណាចាំណាបើញោមមិនរក្សាសខាបត្តិហ្នឹងគឺញោមមិនរក្សាសិលគុណចឹងដាច់តែអង្គមួយក៏ដាច់ដែរបាទព្រោះអ្នករក្សាសិល5ហ្នឹងគឺថារក្សាសខាបត្តិទាំង5បើសិននិយាយដាច់មួយណាគឺមិនមែនជាចិត្តទៅទៅដាក់ពោងាប់ហ្មងណាអត់មានបំណងអាដាច់ដែរអេញោមត្រូវពិចារណាតាមអង្គនោះណាមិនទៅដាក់ពងស្លាប់ដូចយើងថាទេគូថោយើងចោលដុំដីចោលទៅយើងចោលលេងទេនឹងចោលទៅត្រូវអនាណ័យណាប៉ុន្តែអត់មានចេតនាដើម្បីចោលដើម្បីចោលសម្លាប់សត្វមួយណាដែរតែបើចោលទៅត្រូវក្តោងាប់ហ្នឹងដាច់ដែរអត់មានដាច់សល់ទេចេតនាអត់មានចេតនាអត់មានចេតនាសម្លាប់សត្វនឹងទេយើងចោលយើងចោលដូចចោលប្រគល់របងចោលស្លឹកចោលស្អីលេងអញ្ចឹងឧទាហរណ៍ណាអត់មានចេតនាទេអញ្ចឹងយើងចោលទៅវាអត់មានដាច់សថាបត្តិនឹងទេដាច់សល់ទេណាញោមអីហេតុអីបានជាមិនដាច់ពីព្រោះអីអត់មានចេតនាសម្លាប់សត្វនឹងហើយចេតនានៅកន្លែងណានៅក្នុងអង្គនៃសថាបត្តិនឹងអង្គកន្លែងណាអង្គទី3ចិត្តណាញោមអង្គទី3អង្គទី1សត្វមានជីវិតអង្គទី2ដឹងថាសត្វមានជីវិតអង្គទី3ចង់សម្លាប់យើងអត់មានចិត្តនឹងណាណាយើងអត់មានចាក់ទី3ចង់សម្លាប់នឹងអត់មានទេចា៎អញ្ចឹងបើអត់មានទេទោះបីជាសត្វនឹងស្លាប់ក៏យើងអត់មានដាច់សល់ដែរចា៎យើងយើងអត់មានចេតនាទី3នឹងហើយក៏អត់មានចេតនាទី4ទៀតគឺព្យាយាមសម្លាប់អត់មានទេណាបើអត់មានចេតនាទី3អត់មានចេតនាទី4ហើយចេតនាទី5សត្វនឹងស្លាប់ហើយក៏យើងអត់មានដែរណាអញ្ចឹងតលឲ្យញោមប្រព្រឹត្តគ្រប់ទាំងអង្គទាំង5នឹងបានញោមដាច់សល់ចឹងយោមត្រូវសិក្សាសិក្ខាបទហ្នឹងយោមត្រូវសិក្សាអង្គនៃសិក្ខាបទហ្នឹងឥឡូវយើងពិចារណាមើលថាអង្គនៃសិក្ខាបទហ្នឹងវាមានស្អីនៅក្នុងហ្នឹងវាមានតែចិត្តមានតែវាចាឬក៏មានតែកាយឥឡូវយើងពិចារណាមើលទី1សត្វមានជីវិតវាសត្វនោះមានជីវិតសត្វនោះទី2ខ្លួនឯងដឹងខ្លួនឯងដឹងថាសត្វនោះមានជីវិតនឹងមានន័យថាម៉េចយ៉ាងដឹងមានន័យថាម៉េចហ្នឹងដឹងមានន័យថាចិត្តអញ្ចឹងណាញោមចិត្តរបស់យើងដឹងដឹងថាសត្វមានជីវិតនឹងចិត្តចិត្តនៅជាមួយហើយដល់ពេលដឹងថាសត្វមានជីវិតហើយយើងគិតថាម៉េចចង់សម្លាប់សត្វហ្នឹងចិត្តទៀតហើយចិត្តទៀតហ្នឹងណាញោមចិត្តទៀតហើយដល់ពេលចង់សម្លាប់សត្វហ្នឹងចិត្តគិតមួយទៀតថាអញ្ចឹងអញយកស្អីមួយមកសម្លាប់សត្វហ្នឹងយកអំបោសយកស្អីស្អីមួយមកវាយសម្លាប់សត្វហ្នឹងអានឹងចិត្តមួយទៀតហ្នឹងអញ្ចឹងព្យាយាមណាយំណាដល់ពេលព្យាយាមចិត្តគិតសម្លាប់ព្យាយាមទៅស្រាប់តែយកអំបោសយកស្អីស្អីមកវាយសត្វហ្នឹងណាសត្វហ្នឹងស្លាប់មែនហ្នឹងកាយណាយំហ្នឹងកាយដូច្នេះកាយជាមួយនឹងចិត្តណាយំប៉ុន្តែអត់មានវិចារទេ
ញោមអត់មានវិចារទេគឺគ្រាន់តែគិតខ្លួនឯងបោះយកយកស្អីស្អីមើលទៅវាយអានឹងវាអត់មានវិចារទេអញ្ចឹងមានតែចិត្តហើយនឹងកាយចាញោមអត់មានវិចារទេអញ្ចឹងសិក្ខាបទហ្នឹងវាកើតឡើងដោយសារចិត្តរបស់យើងរួមជាមួយនឹងកាយអញ្ចឹងញោមចាកាយក៏កើតវិចារក៏កើតចិត្តក៏កើតដែរហើយញោមឧទាហរណ៍ថាសត្វនឹងមានជីវិតយើងដឹងថាសត្វនឹងមានជីវិតអញ្ចឹងយើងចង់សម្លាប់សត្វហ្នឹងប៉ុន្តែយើងមិនចង់សម្លាប់ខ្លួនឯងសារកូនអស់កូនហើយវាយកដោនឹងងាប់ហ្នឹងណាងួយចាអញ្ចឹងហ្នឹងកូនដាច់ដែរហើយញោមអញ្ចឹងនៅក្នុងគណៈហ្នឹងសិក្ខាបទហ្នឹងតែយើងមិនផ្ទុតខុសកន្លងអញ្ចឹងគឺថាកើតមានតាមផ្លូវចិត្ត1កើតមានតាមផ្លូវវិជ្ជា2ប៉ុន្តែកាយរបស់យើងអត់ទៅចាញោមកាយរបស់យើងអត់ទៅទេណាពីព្រោះកាយរបស់យើងមិនទៅវាយខ្លួនឯងផងឲ្យគេវាយអញ្ចឹងកើតតាមចិត្ត1ហើយនឹងវិជ្ជា1នឹងគណៈវិខគ្នាបើជួនកាលកើតទាំង3ចាណាឧទាហរណ៍ថាយើងខឹងអាក្តោនឹងពេកដល់ពេលខឹងពេកទៅលោចាញ់មកហ្មងហាញ់វាយងប់ហ្មងវាយងប់ហ្មងកាយក៏កើតវិជ្ជាក៏កើតចិត្តក៏កើតទាំងអស់ចាញោមញោមយល់ណាយល់ទេក៏អញ្ចឹងស្របសេចក្តីមករក្សាសិលគឺព្រះតាញោមរក្សាកាយកាយចិត្តរក្សាសិលគឺរក្សាសិក្ខាបទសិក្ខាបទចាញោមរក្សាសិលគឺរក្សាសិក្ខាបទហើយយកស្អីទៅរក្សាសិក្ខាបទគឺយកកាយយកវិជ្ជាយកចិត្តរបស់យើងទៅរក្សាហើយយើងចាំសិក្ខាបទគាត់ឲ្យឆ្លើយត្រូវទៀតនេះរក្សាសិលគឺរក្សាចិត្តឲ្យផូរផង់គឺសិក្ខាបទទាំង5កាយយកអ្វីរក្សាគឺយកកាយវិជ្ជាចិត្តគាត់ឲ្យតាមទៅទៀតព្រោះនឹងខ្ញុំដល់មកហើយចឹងសូមប្រមូលបុណ្យកុសលជាតិយើងទាំងអស់បានកសាងសង្ឃឹមយូរមកហើយរួមទាំងថ្ងៃនេះអតិជួនទៅដល់ពុទ្ធបការីជួនមានមេត្តាបៃតាជីដូនជីតាយេតិកាទាំងរង្គីសណានដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមុខហើយមានโยมពោហួយโยมតាចឹងជាដើមបានរណកាថ្មីថ្មីសូមយើងទាំងអស់បានទទួលនៅផលអានិសង្សពីយើងគ្រប់គ្រប់គ្នាសូមបានសុខបានចម្រើនបានរួចផុតពីទុក្ខគ្រប់យ៉ាងបានកើតនៅក្នុងសុខសេចក្ដីសុខសម្រាប់ឆានឡើយបានសុខបានចម្រើនហើយក៏សូមមកកាន់មកសុខកាន់តែចម្រើនតទៅសូមយើងទាំងអស់គ្នាបងប្អូនកូនចៅញាតិមិត្តជិតឆ្ងាយបានប្រកបនូវសុខសុខទាំងឡាយបួនប្រការជាយុវនៈសុខៈពលៈព្រមទាំងសម្បត្តិបីប្រការមនុស្សទេវតាព្រះមទានយើងប្រាថ្នាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាទាំងបីអខានឡើយ